ចាជាបឋមយើងខ្ញុំទាំង3នាក់អនុញ្ញាតគ្រប់ជំរាបសួរទៅដល់ទស្សនិកជនក៏ដូចជាមិនមកយុវវ័យជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីរង្វាន់ទេវតាបាទកម្មវិធីរង្វាន់ទេវតាគឺជាកម្មវិធីមួយដែលផ្ដល់ឱកាសជូនទៅដល់សាធារណជនចូលរួមលេងកម្សាន្តហើយទទួលបានជាមួយនឹងទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ពីកម្មវិធីផងដែរនៅក្នុងសប្តាហ៍នេះរង្វាន់ទេវតានឹងឡើងទឹកប្រាក់រហូតដល់$7,000ផងដែរចាហើយរង្វាន់ទេវតានឹងកាន់តែកើនឡើងជារៀងរាល់សប្តាហ៍រហូតដល់តែមានអ្នកឈ្នះនៅក្នុងសប្តាហ៍នេះគឺបានការចូលរួមពីបេក្ខជនដែលគាត់បានមកចូលរួមទស្សនាផ្ទាល់នៅក្នុងស្ថានីយ៍ទូរទស្សន៍ My TV ឬសីកែផ្ទាល់តែម្ដងគឺបានចេញពីការចាប់ឆ្នោតរបស់កម្មវិធីផ្ទាល់តែម្ដងចាអរគុណក៏ប៉ុន្តែមុននឹងជួបនឹងបេក្ខជនរបស់យើងចាពីកម្មវិធីសូមអរគុណទៅដល់អ្នកឧបត្ថម្ភធំសូមអរគុណដល់ Evelyn ក្រែមលាមក Evelyn White Extreme 3D ដែលផ្ដល់ប្រសិទ្ធភាព6យ៉ាងលុបបំបាត់ស្នាមអុចខ្មៅធ្វើឲ្យសម្បុរស្មើគ្នាផ្ដល់សំណើមកាត់បន្ថយស្នាមជ្រួញធ្វើឲ្យស្បែកតឹងណែនហើយផ្ទៃមុខសរលោងផុសផង់លើសពីការរំពឹងទុកសូមប្រាជាឈុតដើម្បីឲ្យកាន់តែមានប្រសិទ្ធភាព Evelyn អត្ថន័យនៃភាពស្រស់ស្អាតបាទអរគុណផងដែរទៅដល់ Star Be Against Bird ផ្លិតឡើងពីវត្ថុធាតុដើមបាទស្រូវសាឡៃនិងផ្កាហប់ដែលមានគុណភាពល្អលេខ1និងថ្លៃជាងគេលេខ1នៅលើពិភពលោកដែលធ្វើឲ្យ Star Be Against Bird មានលក្ខណៈពិសេសរសជាតិឆ្ងាញ់ស្រទន់ស្រួលពិសាអាចពិសាបានច្រើនដែលឥឡូវនេះបានចេញលក់ហើយនៅលើទីផ្សារ Star Be Against Bird ផ្លិតឡើងដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ដែលប្រជាជនទូទាំងពិភពលោកនិយមចូលចិត្តចាសូមថ្លែងអំណរគុណដល់ទឹកផ្លែឈើ Freshieផលិតចេញពីទឹកដមផ្លែឈើធម្មជាតិ 100% ជួយឲ្យមានសុខភាពល្អរូបរាងស្រស់សង្ហាក្រូចគឺជាទឹកក្រូចច្របាច់មានកំហាប់ខាប់ជាងទឹកក្រូចធម្មតាមានទាំងទឹកក្រូចនិងសាច់កំពឹសក្រូច Freshie ក្រូចមានរសជាតិជូរអែមឆ្ងាញ់ជាប់ចិត្តសម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាតទឹកផ្លែឈើ Freshie ធម្មជាតិ 100%ចាអរគុណឥឡូវនេះកុំឲ្យខាត់ពេលយូរយើងនឹងធ្វើការចាប់ឆ្នោតចាចំពោះចាទស្សនិកជនដែលគាត់បានចូលរួមទស្សនានៅក្នុងកម្មវិធីរបស់យើងផ្ទាល់ពួកគាត់ទាំងអស់គ្នានឹងមានឱកាសលេងចាដើម្បីចាប្រកួតប្រជែងយកទឹកប្រាក់$7,000នៅក្នុងសប្តាហ៍នេះបាទចង់ដឹងមែនតើថានៅក្នុងសប្តាហ៍នេះតើមានបាទបេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងរួចមកដែលគាត់អាចមានឱកាសបាទទទួលបាននៅរង្វាន់ធំពីកម្មវិធីផងដែរបាទចាឥឡូវនេះកុំឲ្យខាត់ពេលយូរចាសហការីរបស់យើងបាទសូមជើញសហការីបាទបាទអរគុណចាអាចធ្វើអញ្ញាតធ្វើការបាទផ្ដល់ជូនបាទចំនួន3សន្លឹកណាចាដើម្បីឲ្យមានភាពតក្រិតគឺយើងធ្វើការក្រឡុកជាមុនសិនបាទចំនួន3សន្លឹកបាទចាកូនហើយសម្រាប់ចាបេក្ខជនក៏ដូចជាបេក្ខនារីដែលគាត់មានសំណាងចូលរួមនៅក្នុងកម្មវិធីរបស់យើងក្នុងសប្តាហ៍នេះគាត់មានឈ្មោះថាស្នាវីចាខេត្តប្រុសចាបាទជាបន្តទៀតបានទៅលើឈ្មោះអឿមករាភេទស្រីបាទចាហើយបេក្ខជនចុងក្រោយគឺមានឈ្មោះព្រំមីថូណាចាជាភេទស្រីចាបាទនៅក្នុងវគ្គក្រោយលោកស្រីនាងកញ្ញាក៏ដូចជាប្រិមត្តនឹងបានជួបជាមួយនឹងបេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងទាំង3រូបផងដែរចង់ដឹងថានៅក្នុងសប្តាហ៍នេះគាត់មានឱកាសទទួលបានទឹកប្រាក់ធំពីកម្មវិធីឬក៏អត់នោះសម្រាប់ពេលនេះរង្វាន់ទេវតាក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ